សម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រូវជាព្រះរាមផ្ទាល់របស់ព្រះករុណាជាអម្ចាស់ជាលើកដំបូងព្រះបាទសម្ដេចព្រះបរមនាថព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានយាងចូលព្រះទីវង្គតនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021នៅប្រទេសបារាំងវេលាម៉ោង 9:40 នាទីត្រូវនឹងម៉ោង 3:40 នាទីរសៀលម៉ោងនៅរាជធានីភ្នំពេញដោយព្រះរាជាពាធក្នុងព្រះជន្មាយុ77ព្រះវស្សាបន្ទាប់ពីបានតម្កល់ព្រះសពធ្វើបុណ្យទក្ខណានុប្រទានទៅតាមប្រពៃណីជាតិដ៏ថ្កើងថ្កាននៃយើងអស់រយៈពេលចំនួន10ថ្ងៃនៅប្រទេសបារាំងនិងនៅព្រះដំណាក់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋសង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញរួចមកនៅវេលាព្រឹកថ្ងៃពុធ4កើតខែមករាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រឹមថ្ងៃទី8ខែធ្នូឆ្នាំ2021ព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋដោយមានការអញ្ជើញរៀបចំពិធីបុណ្យព្រះសពប្រកបដោយភាពខ្ពង់ខ្ពស់ពីសម្ដេចជាវិវាំងគង់សំអល់ឧបញ្ញរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាប្រធានគណៈកម្មការរៀបចំពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋអាដាមគូសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងជាអនុប្រធានគណៈកម្មការរៀបចំពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋរួមសហការជាមួយព្រះអម្ចាស់ក្សត្រីនរោត្តមម៉ារីរណរដ្ឋព្រមទាំងព្រះញាតិវង្សនៃព្រះសពបានប្រពៃពិធីសាសនាពិធីខមាទោសព្រះសពព្រមទាំងបានយាងនិមន្តសម្ដេចព្រះអភិសិរិយសុគន្ធាមហាសង្ឃរាជាធិបតីកតេឧទេបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាពូធីវាំងអំលំហេងសម្ដេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះវណ្ណរតនៅជ្រឹកសម្ដេចព្រះសង្ឃនាយករងទី2នៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះឧត្តមវង្សាមុងរាសម្ដេចព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចព្រះមហាថែនិងព្រះរាជាគណៈ7ព្រះអង្គស្វាត់ជាយព្រះសតបករណាភិធម្មបាំងស្កុលថ្វាយព្រះញាណក្ខន្ធព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋត្រូវបានប្រពៃពិធីយាងចេញពីព្រះដំណាក់នៅវេលាម៉ោង 7:30 នាទីព្រឹកថ្ងៃទី8ខែធ្នូនេះឆ្ពោះមកកាន់ទីព្រះមេនដែលបានរៀបចំឡើងនៅខាងមុខវត្តបទុមវតីរាជវរារាមសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញដោយយាងតាមមហាវិថីព្រះនរោត្តមបត់ស្ដាំទៅតាមវិមានឯករាជ្យបត់ឆ្វេងតាមមហាវិថីព្រះសីហនុបត់ឆ្វេងទៅរកមហាវិថីសម្ដេចសុធារសបត់ឆ្វេងទៅរកវិថីអង្គញាឈុនលេខ240ទៅដល់ទន្ទឹមតុលាការកំពូលបត់ឆ្វេងស្របនឹងវិថីអង្គញាឈុនលេខ240ទៅដល់ពាក់កណ្ដាលសួនច្បារបត់ឆ្វេងតាមផ្លូវបេតុងកាត់ចំកណ្ដាលសួនច្បារទៅឈប់នៅខាងមុខព្រះមេននៅមុខវត្តបទុមវតីក្នុងពេលដែលព្រះសពបានយាងទៅដល់ព្រះមេនត្រូវបានប្រពៃពិធីរំកិលព្រះសពឡើងលើព្រះមេនការយាងចូលព្រះទីវង្គតនៃសម្ដេចក្រមព្រះនរោត្តមរណរដ្ឋគឺជាការបាត់បង់ដ៏ធំធេងនៅព្រះរាជវង្សានុវង្សខ្មែរដែលជាអ្នកស្នេហាជាតិដ៏ប្រសើរខ្ពង់ខ្ពស់មួយព្រះអង្គបានខិតខំប្រឹងប្រែងយ៉ាងសកម្មមោះមុតដង្ហែតាមព្រះរាជកិច្ចបម្រើប្រទេសជាតិដ៏ឧត្តមឧត្តមរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមានឆន្ទៈមនសិការស្នេហាជាតិដ៏ខ្ពង់ខ្ពស់ថែមទៀតដោយព្រះអង្គបានបំពេញតួនាទីយ៉ាងសកម្មនៅក្នុងដំណើរការផ្សះផ្សាបង្រួបបង្រួមជាតិដើម្បីកម្ពុជាទទួលបាននូវសេចក្តីសុខសន្តិភាពការឯកភាពជាតិនិងវិបុលភាពគ្រប់ផ្នែកក្នុងសង្គម
មិនតែប៉ុណ្ណោះសម្ដេចក្រមព្រះនរោត្តមរណរដ្ឋក្នុងទូនីតិជាអតីតប្រធានគណៈបកហ្វុនស៊ីមពេចអតីតនាយករដ្ឋមន្ត្រីទី1នៃរាជរដ្ឋាភិបាលកម្ពុជានិងជាអតីតប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចក្រមព្រះបានយកព្រះកាយពលរួមចំណែកធ្វើឲ្យកិច្ចការទាំងឡាយនៅក្នុងវិស័យនីតិបញ្ញត្តិនិងនីតិប្រតិបត្តិមានកិច្ចដំណើរការយ៉ាងល្អប្រសើរដើម្បីការវិវត្តរីកចម្រើននៅក្នុងសង្គមជាតិយើងនៅវេលាម៉ោង 9 ព្រឹកថ្ងៃទី 8 ខែធ្នូឆ្នាំ 2021ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះពិធីបុណ្យរំលាយព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋយាងនឹងអញ្ជើញចូលរួមក្នុងព្រះពិធីបុណ្យនាឱកាសនោះដែរមានសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះមហេសរានរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចជាវិវាំងគង់សំអល់ឧបញ្ញរដ្ឋមន្ត្រីនៃក្រសួងព្រះបរមរាជវាំងនិងជាប្រធានគណៈកម្មការរៀបចំពិធីបុណ្យព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋសម្ដេចរលហោមសខេងឧបញ្ញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចពីជ័យសេនាទីបាញ់ឧបញ្ញរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិព្រមទាំងថ្នាក់ដឹកនាំអិសរាជជនជាតិព្រះរាជវង្សានុវង្សមន្ត្រីរាជការតាមក្រសួងស្ថាប័ននានានិងអង្គទូតបណ្ដាប្រទេសជាមិត្តប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងកម្មវិធីនៃព្រះពិធីបុណ្យបានយើងនិមន្តសម្ដេចព្រះអភិសិរិសុគន្ធាមហាសង្ឃរាជាធិបតីកតេឧទេបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកានិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះពោធិវាំងអមលំហេងសម្ដេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះវណ្ណរតនយជ្រឹកសម្ដេចព្រះសង្ឃនាយករងទី2នៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះឧត្តមវង្សាមួងរ៉ាសម្ដេចព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចព្រះមហាថែព្រះរាជាគណៈនិងព្រះមន្ត្រីសង្ឃទាំងពីរគណៈសរុបមាន77ព្រះអង្គស្វាធ្យាយព្រះសតបករណាភិធម្មបាំងស្កូលថ្វាយព្រះញាណក្ខន្ធព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋលំដាប់អំពីនេះបានគ្រប់ព្រះពិធីដង្ហែប្រទក្សិណព្រះសព3ជុំវិញព្រះមេនជាឧត្តរាពណ៌ដោយព្រះរាជវង្សានុវង្សនិងព្រះញាតិនៃព្រះសពឯកឧត្តមញឿនរ៉ាដែនទីប្រឹក្សារាជរដ្ឋាភិបាលបានថ្លែងវិយោគថានិងព្រះជីវប្រវត្តិសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមានខ្លឹមសារថាថ្ងៃនេះព្រះករុណាជាអម្ចាស់ជីវលត្បូងសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អ្នកមនាងអាដាមលោកជំទាវអ្នកកញ្ញាលោកស្រីនាងកញ្ញាបានស្ដេចយាងនៅអញ្ជើញមកជួបជុំនៅទីនេះក្នុងព្រះរាជហឫទ័យនិងទឹកចិត្តខ្សឹបខ្សួលអ៊ូលអាក់និងសេចក្តីទុក្ខសោកក្រៀមក្រំស្រពាប់ស្រពូនយ៉ាងក្រៃលែងដើម្បីនឹងប្រពព្រះពិធីថ្វាយព្រះភ្លើងព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋជាទីគោរពដ៏ខ្ពង់ខ្ពស់និងស្រឡាញ់ដ៏ជ្រាលជ្រៅក្រោយពីព្រះរាជវង្សានុវង្សបានតម្កល់ព្រះសពធ្វើបុណ្យទក្ខណានុប្រទានតាមប្រវេណីនិងប្រពៃណីព្រះពុទ្ធសាសនាអស់រយៈពេល11ថ្ងៃកន្លងមកនេះសម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់ព្រះប្រសូតក្នុងខត្តីត្រកូលនៅថ្ងៃទី2ខែមករាឆ្នាំ1944នារាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាជាព្រះរាជបុត្រនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនិងអ្នកមនាងផាត់កញ្ញុលសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានរៀបអភិសេកជាមួយអ្នកមនាងអេងម៉ារីបច្ចុប្បន្នជាព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណរដ្ឋនៅខែកញ្ញាឆ្នាំ1968នៅក្នុងព្រះបរមរាជវាំងបច្ចុប្បន្នមានព្រះបុត្រាបុត្រីសរុប5ព្រះអង្គនិងព្រះនតាចំនួន5ព្រះអង្គ
តាំងពីកុមារភាពជារៀងរហូតមកព្រះអង្គបានព្យាយាមរៀនសូត្រដោយក្តីអំណត់និងឧស្សាហ៍ស្វាត់ជាយសិក្សាភាសាបារាំងរហូតព្រះអង្គបានទទួលសញ្ញាបត្រសិក្សាជាបន្តបន្ទាប់ដូចខាងក្រោមថ្នាក់បឋមសិក្សារៀននៅសាលាបឋមសិក្សាសុធារសនិងនរោត្តមថ្នាក់បឋមសិក្សារៀននៅវិទ្យាល័យ Lycée Descartes ភ្នំពេញឆ្នាំ1963បានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាភាគ2នៅប្រទេសបារាំងឆ្នាំ1968បានទទួលវិញ្ញាបនបត្រផ្នែកច្បាប់សាធារណៈនៅមហាវិទ្យាល័យនីតិសាស្ត្រ Aix-en-Provence ប្រទេសបារាំងដោយទទួលបាននិទ្ទេសល្អឆ្នាំ1969សញ្ញាបត្រសិក្សាជាន់ខ្ពស់ខាងវិស័យច្បាប់សាធារណៈនៅប្រទេសបារាំងឆ្នាំ1969ដល់ឆ្នាំ1970ជាសាស្ត្រាចារ្យបង្រៀននៅមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅរាជធានីភ្នំពេញឆ្នាំ1976សញ្ញាបត្របណ្ឌិតរដ្ឋឯកទេសនីតិសាធារណៈនៅប្រទេសបារាំងដោយទទួលបាននិទ្ទេសល្អណាស់ឆ្នាំ1979សញ្ញាបត្រសិក្សាជាន់ខ្ពស់ពិសេសខាងវិស័យដឹកនាំតាមផ្លូវអាកាសពីវិទ្យាស្ថានច្បាប់អាកាសនៅប្រទេសបារាំងឆ្នាំ1976ដល់ឆ្នាំ1979បានបម្រើការងារលើកដំបូងនៅក្នុងមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវអន្តរជាតិនិងសហគមន៍ដែលហៅកាត់ថា CERIC ក្នុងព្រះឋានៈជាអ្នកទទួលបន្ទុកផ្នែកស្រាវជ្រាវឆ្នាំ1979បានទទួលបន្ទុកកិច្ចការខាងអនុវត្តត្រួតពិនិត្យក្នុងរឿងច្បាប់រដ្ឋធម្មនុញ្ញជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយមានតួនាទីជាអ្នកបង្ហាត់បង្រៀនផ្នែកទំនាក់ទំនងអន្តរជាតិនៅតំបន់អាស៊ីអាគ្នេយ៍និងអាស៊ីបូព៌ានៅវិទ្យាស្ថានសិក្សានយោបាយ Aix-en-Provence នៃប្រទេសបារាំងឆ្នាំ1981ជាស្ថាបនិកនៃចលនាតស៊ូហ្វុនស៊ិនប៉ិចជាមួយសម្ដេចព្រះនរោត្តមសីហនុដើម្បីរំដោះជាតិមាតុភូមិកម្ពុជាឆ្នាំ1983ព្រះអង្គបានលះបង់នៅកិច្ចការទាំងប៉ុន្មានដោយបានទូលថ្វាយជម្រាបជូនខាងលើហើយបានមកបម្រើការតស៊ូរំដោះជាតិដោយគោរពនិងអនុលោមតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងនិងឆ្លៀសវៃនៃព្រះវររាជបិតាសម្ដេចព្រះនរោត្តមសីហនុជាទីសក្ការៈពីឆ្នាំ1983តរៀងមកក្នុងព្រះបេសកកម្មនេះព្រះអង្គបានទទួលនៅព្រះឋានៈជាបន្តបន្ទាប់ពីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុដូចតទៅជាព្រះរាជតំណាងផ្ទាល់សម្ដេចព្រះនរោត្តមសីហនុប្រចាំកម្ពុជានិងអាស៊ីអគ្គលេខាធិការណសេររួបរวมជាតិដើម្បីកម្ពុជាឯករាជ្យអព្យាក្រឹតសន្តិនិងសហប្រតិបត្តិអគ្គមេបញ្ជាការនៃកងទ័ពជាតិសីហនុនិយម ANS ឧត្តមមេបញ្ជាការនៃកងទ័ពជាតិកម្ពុជាឯករាជ្យ ANKE ហត្ថលេខីនៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស$23 1991ប្រធាននៃគណៈបកហ្វុនស៊ីពេចនាឆ្នាំ1991រហូតដល់ឆ្នាំ2006ឆ្នាំ1993ដល់ឆ្នាំ1997ក្នុងការបោះឆ្នោតសកលរៀបចំដោយអ៊ុនតាក់ប្រកបដោយសេរីយុត្តិធម៌និងត្រឹមត្រូវគណៈបកហ្វុនស៊ិនប៉ិចដែលមានសម្ដេចក្រមព្រះជាព្រះប្រធានបានឈ្នះឆ្នោតនិងគ្រប់តាមព្រះរាជដំបូន្មាននៃព្រះវររាជបិតាសម្ដេចព្រះនរោត្តមសីហនុជាទីសក្ការៈហើយព្រះអង្គបានក្លាយជានាយករដ្ឋមន្ត្រីទី1ឆ្នាំ1996ព្រះអង្គបានសម្រេចព្រះទ័យសាងព្រះភ្នោះតាមប្រពៃណីព្រះពុទ្ធសាសនាព្រះរាជវង្សានុវង្សនិងទំនៀមទម្លាប់ខ្មែរតាំងពីបុរាណកាលមកដោយមានឆាយាល័ក្ខណ៍ភិក្ខុអធិរិទ្ធិបាឌិហារិយោសម្ដេចក្រមព្រះនរោត្តមរណរដ្ឋឆ្នាំ1998ដល់ឆ្នាំ2006ក្នុងព្រះឋានៈជាព្រះប្រធានរដ្ឋសភាព្រះអង្គបានអនុញ្ញាតឲ្យតំណាងរាស្ត្រផ្ដល់យោបល់និងដឹកនាំបង្កើតច្បាប់ជាច្រើនដើម្បីកម្ពុជាក្លាយទៅជានីតិរដ្ឋឆ្នាំ2006ដល់ឆ្នាំ2008បានដឹកនាំគណៈបកនរោត្តមរណរដ្ឋចូលរួមបោះឆ្នោតជាសកលឆ្នាំ2008ព្រះអង្គត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោសព្រះរាជទានតែងតាំងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រមានឋានៈស្មើនាយករដ្ឋមន្ត្រីឆ្នាំ2013ព្រះអង្គបានសម្រេចព្រះទ័យចាក់ចេញពីឆាននយោបាយ
ហើយស្ម័គ្រចិត្តបម្រើសកម្មភាពមនុស្សធម៌ជួយសង្គមជាតិតាមរយៈមូលនិធិសម្ដេចក្រមព្រះនរោត្តមរណរដ្ឋឆ្នាំ 2015 ដល់ឆ្នាំ 2021 សម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានវិលត្រឡប់មកដឹកនាំគណៈបកហ៊ុនស៊ិនប៉ិចសារជាថ្មីឡើងវិញដែលជាព្រះរាជស្នាព្រះហស្ថដ៏មហាថ្លៃថ្លានៃអង្គសម្ដេចសម្ដេចតាទួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយមានបាវចនារាជធិបតេយ្យសាសនានីតិរដ្ឋរាជបល្ល័ង្កដើម្បីចូលរួមបម្រើឧត្តមប្រយោជន៍ប្រជារាស្ត្រខ្មែរនិងការពារបូរណភាពទឹកដីកម្ពុជាឲ្យគង់វង្សជាអមតៈសមិទ្ធផលនិងស្នាព្រះហស្ថដែលសម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានបំពេញជូនជាតិសមិទ្ធផលជាប្រវត្តិសាស្ត្រដែលសម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានចូលរួម1នាំយកមកវិញនៅរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញទង់ជាតិភ្លេងជាតិបាវចនាជាតិសាសនាព្រះមហាក្សត្រនិងវប្បធម៌ប្រពៃណីដ៏ថ្លៃថ្លារបស់ខ្មែរ2នាំមកនៅរបបប្រជាធិបតេយ្យសេរីពហុបក3នាំមកនៅការបង្រួបបង្រួមជាតិនិងផ្សះផ្សាជាតិ4នាំមកនៅឯករាជ្យប្រជាធិបតេយ្យនិងបូរណភាពទឹកដីកម្ពុជា5បង្កើតឲ្យមានរដ្ឋធម្មនុញ្ញឆ្នាំ1993ធ្វើឲ្យប្រទេសជាតិក្លាយជានីតិរដ្ឋ6បង្កើតឲ្យមានក្រសួងអភិវឌ្ឍជនបទក្រសួងកិច្ចការនារីក្រសួងបរិស្ថានក្រសួងកាងារក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC និងស្នើបង្កើតឲ្យមានក្រសួងអន្តោប្រវេសន៍ស្នាព្រះហស្ថក្នុងព្រះនិពន្ធឆ្នាំ2000សៀវភៅនីតិសាធារណៈខ្មែរ3ភាគឆ្នាំ2002និពន្ធដឹកនាំសម្ដែងថតនិងផលិតខ្សែភាពយន្តរឿងរាជបូរីក្នុងគោលដៅលើកតម្កើងវិស័យវប្បធម៌ជាពិសេសក្នុងវិស័យសិល្បៈទី7ភាពយន្តនិងជាត្រីវិស័យដើម្បីអភិវឌ្ឍវិស័យទេសចរសម្ដៅកាត់បន្ថយភាពក្រីក្រក្នុងកម្រិតណាមួយយ៉ាងពិតប្រាកដឆ្នាំ2013សៀវភៅសកម្មភាពបម្រើព្រះវររាជបិតាជាតិខ្មែរសៀវភៅក្រហមឆ្នាំ2014អត្ថបទប្រចាំថ្ងៃសៀវភៅខៀវឆ្នាំ2017ការបែងចែកអំណាចដើម្បីសន្តិភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យនិងអភិវឌ្ឍជាតិមាតុភូមិកម្ពុជានាឆ្នាំ1993ហេតុនិងផលសៀវភៅលឿងដោយបានចូលរួមការពារនិងកសាងជាតិមាតុភូមិកម្ពុជាជាទីស្នេហាឡើងវិញប្រកបដោយលទ្ធផលជាវិជ្ជមានគឺបានលះបង់ព្រះកាយពលព្រះបញ្ញាញាណនិងព្រះរាជទ្រព្យផ្ទាល់ផ្សេងៗដើម្បីបម្រើប្រជារាស្ត្រនិងអភិវឌ្ឍប្រទេសជាតិប្រកបដោយព្រះឧត្តមគតិស្នេហាជាតិយ៉ាងពិតប្រាកដសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមានព្រះកិត្តិយសទទួលព្រះឋានន្តរស័ក្តិនិងគ្រឿងឥស្សរិយយសជាបន្តបន្ទាប់ថ្ងៃទី19ខែមិថុនាឆ្នាំ1993មានកិត្តិយសទទួលក្រមងារជាស្ដេចក្រមហ្លួងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1993មានមហាកិត្តិយសទទួលក្រមងារជាសម្ដេចក្រមព្រះទទួលគ្រឿងឥស្សរិយយស Grand Officer de l'Ordre Royal de Cambodia ថ្ងៃទី2ខែមីនាឆ្នាំ1995ទទួលសញ្ញាបត្រ The Doctor of Philosophy in Political Science Honoris Causa ឆ្នាំ2000ទទួលគ្រឿងឥស្សរិយយសពីក្រមប្រទេសនិយាយភាសាបារាំងឆ្នាំ2001ទទួលគ្រឿងឥស្សរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវត្តទទួលគ្រឿងឥស្សរិយយសសវត្ថរាថ្នាក់មហាសិរីវត្តឆ្នាំ2002ទទួលគ្រឿងឥស្សរិយយសមនីសារភ័ណ្ឌថ្នាក់មហាសិរីវត្តឆ្នាំ2003ទទួលគ្រឿងឥស្សរិយយសជាតុបកាឆ្នាំ2021ទទួលគ្រឿងឥស្សរិយយសសម្ដេចព្រះមហាក្សត្រីយានីព្រះស៊ីសុវត្ថិមុនីវង្សកុសុមនារីរតន៍ថ្នាក់មហាសិរីវត្តជាកិច្ចបច្ឆាមរណៈសម្ដេចក្រមព្រះនរោត្តមរណរដ្ឋគឺជាឥស្សរជនខ្មែរដ៏ខ្ពង់ខ្ពស់មួយព្រះអង្គដែលពេញមួយព្រះជន្មរបស់សម្ដេចទ្រង់បានលះបង់ព្រះបញ្ញាញាណនិងព្រះកាយពលដង្ហែតាមព្រះបរមរាជឱកាសដ៏ថ្លៃថ្លានៃព្រះករុណាព្រះមហាវីរក្សត្រសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនិងព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុ
ព្រះវររាជមេដាជាតិខ្មែរប៉ុន្តែនៅថ្ងៃអាទិត្យ9រោចខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង 9:40 នាទីព្រឹកនៅប្រទេសបារាំងត្រូវនឹងម៉ោង 3:40 នាទីរសៀលម៉ោងនៅព្រះរាជាណាចក្រកម្ពុជាសម្ដេចប្រឈួនយ៉ាងធ្ងន់ធ្ងរទោះបីព្រះរាជវង្សានុវង្សនិងក្រុមគ្រូពេទ្យជាន់ខ្ពស់ព្យាបាលថ្វាយព្រះឱសថក្តីក៏មិនបានធូរស្បើយហើយនៅទីបំផុតសម្ដេចបានសុគតលាចាកលោកនេះនៅក្នុងព្រះជន្មាយុ77ព្រះវស្សាការយាងសោយព្រះទីវង្គតនៃសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានធ្វើឲ្យព្រះរាជវង្សានុវង្សក៏ដូចជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃស្ថាប័នព្រះបរមរាជវាំងស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញស្ថាប័នព្រឹទ្ធសភាស្ថាប័នរដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាក៏កម្លាំងប្រដាប់អាវុធនិងប្រជានុរាស្ត្រក្នុងព្រះរាជាណាចក្រកម្ពុជាមានសេចក្តីសោកស្ដាយស្រណោះអាឡោះអាល័យឥតឧបមាជាទីបំផុតចំពោះព្រះអង្គក្នុងកម្មវិធីជាបន្តបន្ទាប់មកទៀតនៃព្រះពិធីបុណ្យបានយាងព្រះករុណាជាអម្ចាស់ជាប្រដបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតយាងនឹងអញ្ជើញសម្ដេចអាដាមលោកជំទាវព្រមទាំងភ្ញៀវជាតិអន្តរជាតិគោរពព្រះមានខ័ណ្ឌព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋជាកិច្ចបច្ឆាបរណៈសូមយាងសម្រួលព្រះរាជបတ်និងសម្រួលអេរិយាបថបន្តមកទៀតព្រះពិធីបុណ្យបានយាងព្រះករុណាជាអម្ចាស់ជាលើកដំបូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងប្រទានផ្កាក្លឹមច័ន្ទនិងយាងអញ្ជើញសម្ដេចអាដាមលោកជំទាវព្រមទាំងភ្ញៀវកិត្តិយសជាតិអន្តរជាតិថ្វាយផ្កាក្លឹមច័ន្ទក្នុងឱកាសដ៏ក្រៀមក្រំនិងពោពេញដោយសេចក្តីសោកស្ដាយនោះដែរព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណរដ្ឋបានយាងសូមការប្រទានព្រះភ្លើងពីសម្ដេចព្រះមហាសង្ឃរាជរួមទាំងយកព្រះភ្លើងទៅថ្វាយព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះអង្គថ្វាយព្រះភ្លើងរំលាយព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណរដ្ឋតំណាងព្រះញាតិវង្សព្រះសពសូមថ្លែងអំណរព្រះរាជគុណនិងអរគុណក្នុងខ្លឹមសារជាអត្ថថាតាំងនាមគ្រួសារព្រះសពសម្ដេចក្រមព្រះខ្ញុំព្រះករុណាខ្ញុំម្ចាស់ព្រមទាំងព្រះបុត្រាបុត្រីមានហារតីរំភើបចំពោះមហាកិត្តិយសសូមព្រះបរមរាជានុញ្ញាតក្រាបថ្វាយបង្គំសម្ដែងនូវសេចក្តីថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតថ្វាយចំពោះព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គប្រោសព្រះរាជទាននៅព្រះរាជទ្រព្យជាព្រះរាជអំណោយផ្ទាល់និងយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះពិធីបូជាព្រះសពនិងប្រោសព្រះរាជទានព្រះភ្លើងដល់ព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋធ្វើឲ្យព្រះពិធីថ្វាយព្រះភ្លើងព្រះសពប្រកបដោយភាពឱឡារិកនិងមហាកិត្តិយសដ៏ឧត្តមឧត្តមជាទីបំផុតសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញាចក្រីប្រធានរដ្ឋសភាដែលបានអញ្ជើញមកគោរពព្រះមានខ័ណ្ឌព្រះសពដោយផ្ទាល់និងអញ្ជើញចូលរួមជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងព្រះពិធីថ្វាយព្រះភ្លើងព្រះសព
ប្រកបដោយភាពអោលរឹកឧត្តមឧត្តមសូមគ្រប់ថ្លែងអំណរគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្របណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់ដែលសម្ដេចទាំងទ្វេបានអញ្ជើញមកគោរពព្រះញាណក្ខន្ធព្រះសពដោយផ្ទាល់និងអញ្ជើញចូលរួមជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងព្រះពិធីថ្វាយព្រះភ្លើងព្រះសពនិងបានជួយជ្រោមជ្រែងឧបត្ថម្ភគ្រប់បែបយ៉ាងក្នុងការព្យាបាលព្រះរោគនិងរៀបចំព្រះពិធីបុណ្យព្រះសពប្រកបដោយភាពអោលរឹកឧត្តមឧត្តមនាពេលនេះសូមគ្រប់ថ្លែងអំណរគុណចំពោះសម្ដេចជីវីវាំងឧបញ្ញរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងប្រធានគណៈកម្មការរៀបចំព្រះពិធីបុណ្យព្រះសពដែលបានរៀបចំចាត់ចែងក្នុងព្រះពិធីបុណ្យព្រះសពធ្វើឲ្យព្រះពិធីថ្វាយព្រះភ្លើងព្រះសពប្រកបដោយជោគជ័យនិងមានភាពអោលរឹកឧត្តមឧត្តមសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចក្រឡាហោមឧបញ្ញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានអញ្ជើញមកគោរពព្រះញាណក្ខន្ធព្រះសពដោយផ្ទាល់និងអញ្ជើញចូលរួមជាគណៈអធិបតីក្នុងព្រះពិធីថ្វាយព្រះភ្លើងព្រះសពប្រកបដោយភាពអោលរឹកឧត្តមឧត្តមសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចពិជ័យសេនាសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អាដាមលោកជំទាវអ្នកអង្គញាលោកស្រីនិងមន្ត្រីរាជការក្រសួងព្រះបរមរាជវាំងមន្ត្រីរាជការគណៈកម្មាធិការរៀបចំបុណ្យជាតិអន្តរជាតិថ្នាក់ដឹកនាំនិងភ្ញៀវកិត្តិយសជាតិអន្តរជាតិដែលបានចូលរួមជួបបឋមរៀបចំចាត់ចែងនិងយាងអញ្ជើញចូលរួមជាកិត្តិយសក្នុងព្រះពិធីបុណ្យនេះប្រកបដោយជោគជ័យមានភាពអោលរឹកឧត្តមឧត្តមនិងអធិកអធមជាទីបំផុតសូមអរគុណដល់តំណាងក្រសួងស្ថាប័នអង្គទូតសង្គមស៊ីវិលដែលបានអញ្ជើញមកគោរពព្រះញាណក្ខន្ធព្រះសពដោយផ្ទាល់និងអញ្ជើញចូលរួមជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងព្រះពិធីថ្វាយព្រះភ្លើងព្រះសពប្រកបដោយភាពអោលរឹកឧត្តមឧត្តមសូមអរគុណដល់ស្ថាប័នគ្រប់ជាន់ថ្នាក់ដែលបានសហការជួយរៀបចំនិងសូមអរគុណដល់អាជ្ញាធរសាលារាជធានីភ្នំពេញដែលបានអនុញ្ញាតនិងជួយរៀបចំព្រះពិធីបូជាព្រះសពនៅសួនច្បារវត្តបទុមវតីប្រកបដោយភាពអោលរឹកឧត្តមឧត្តមខ្ញុំម្ចាស់និងព្រះបុត្រាបុត្រីព្រមទាំងព្រះរាជវង្សានុវង្សព្រះសពសម្ដេចក្រមព្រះជឿជាក់ថាដួងព្រះវិញ្ញាណក្ខន្ធសម្ដេចក្រមព្រះនរោត្តមរណរដ្ឋក៏ដូចជាខ្ញុំម្ចាស់ដែរគឺពិតជាមានក្តីរំភើបឥតឧបមាចំពោះព្រះរាជហឫទ័យនិងទឹកចិត្តគោរពស្រឡាញ់រាប់អានដ៏ថ្លៃថ្លាវិសេសវិសាលព្រៀបផ្ទឹមពុំបាននេះជាទីបញ្ចប់តាំងនាមគ្រួសារព្រះសពសម្ដេចក្រមព្រះនរោត្តមរណរដ្ឋខ្ញុំព្រះករុណាខ្ញុំម្ចាស់និងព្រះបុត្រាបុត្រីសូមព្រះបរមរាជានុញ្ញាតនិងអនុញ្ញាតសូមបួងសួងដល់ទេវតារក្សាព្រះមហាស្វេតឆ័ត្រព្រះវិញ្ញាណក្ខន្ធអតីតព្រះមក្សត្រីយ៉ានីខ្មែរគ្រប់ព្រះអង្គគុណបុណ្យព្រះរតនត្រ័យសូមប្រោះព្រំព្រះសពសាទុការពរថ្វាយព្រះករុណាជាអម្ចាស់ជាលើកដំបូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមទ្រង់មានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះរាជកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លានិងព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជានិមិត្តរូបនៃឯកភាពជាតិខ្មែរនិងជាមន្លប់ពូព្រឹកដ៏មហាត្រជាក់ត្រជុំសម្រាប់ប្រជានុរាស្ត្រជាកូនចៅទួតរស់នៅជ្រកកោនប្រកបដោយភាពសុខដុមរមនានិងជាទីសង្ឃឹមដ៏កក់ក្ដៅក្នុងជីវភាពរស់នៅជានិច្ចនិរន្តរ៍និងសូមជូនពរសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អ្នកមនាងអាដាមលោកជំទាវអ្នកអង្គញាលោកស្រីនាងកញ្ញាសិលវ័នសិលវតីនិងភ្ញៀវកិត្តិយសទាំងអស់ដែលមានព្រះវត្តមាននិងវត្តមាននៅទីនេះសូមបានសម្រេចនៅព្រះពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលដ៏ថ្លៃថ្លាដែលព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គទាំងទ្វេបានប្រោសព្រះរាជទានព្រះរាជទ្រព្យជាព្រះរាជឧបត្ថម្ភដ៏ឧត្តមឧត្តមក្នុងការរៀបចំព្រះពិធីបុណ្យព្រះសពក៏ដូចជាព្រះគុណបំណាច់ដ៏ថ្លៃថ្លារបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋដែលបានខិតខំចូលរួមចំណែកបម្រើប្រទេសជាតិក្នុងរយៈពេលមួយព្រះជន្មព្រះអង្គកន្លងមក
សូមជួយទ្រទ្រង់បីបាច់រក្សាព្រះវិញ្ញាណក្ខន្ធសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានយាងគង់ប្រថាប់ក្នុងព្រះបរមសុគតិភពប្រកបដោយសម្បត្តិសួគ៌និងព្រះនិព្វានគំបីអខានឡើយ